មន្ត្រីកម្មគងត្រូលសាខានៃខេត្តព្រៃវែងចុះត្រួតពិនិត្យតំណែងខូចគុណភាពនិងហួសកាលបរិច្ឆេទមន្ត្រីកម្មគងត្រូលសាខាខេត្តព្រៃវែងកាលពីព្រឹកថ្ងៃទី20កក្កដាម្សិលមិញបានសហការជាមួយប៉ូលីសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តនិងប៉ូលីសស្រុកពីមរចុះត្រួតពិនិត្យតំណែងខូចគុណភាពឬហួសកាលបរិច្ឆេទនៅតំបន់ផ្សារអ្នកលឿងត្រៃខាងកើតស្ថិតក្នុងភូមិព្រែកខ្សាយឃុំព្រែកខ្សាយស្រុកពីមរខេត្តព្រៃវែងនៅក្នុងការចុះត្រួតពិនិត្យនេះមន្ត្រីកម្មគងត្រូលបានដកហូតតំណែងខូចគុណភាពនិងហួសកាលបរិច្ឆេទជាច្រើនដូចជានំធុងទឹកក្រូចទឹកត្រជាកម្មទឹកតែសញ្ញានិងគ្រឿងកំប៉ុងក្នុងនោះដែរក៏បានបង្ហាញជូនដល់អាជីវករទាំងអស់ពីវិធីសាស្ត្រថែទាំដាក់តាំងលក់និងរក្សាមុខតំណែងឲ្យស្របតាមលក្ខណៈអនាម័យក្នុងឱកាសនោះដែរលោកតូចចៅកុយប្រធានកម្មគងត្រូលសាខាខេត្តព្រៃវែងបានបញ្ជាក់ថាបច្ចុប្បន្នបណ្ដាអាជីវករទាំងអស់នៅតំបន់ផ្សារអ្នកលឿងមានការយល់ដឹងកាន់តែច្បាស់និងទទួលបានចំណេះដឹងបន្ថែមពីមន្ត្រីជំនាញក្នុងការគ្រប់គ្រងថែរក្សាទំនិញបញ្ជាក់បានការខាត់បងសេដ្ឋកិច្ចដែលបណ្ដាមកពីភាពមិនច្បាស់លាស់ក្នុងការទិញទំនិញមិនប្រក្រតីដែលប៉ះពាល់ទៅដល់សុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋ